មិនស្អីយកប្តីគេ ហេវាឈៀងណាស់ណារបស់គេហ្នឹងឥឡូវគេតាមតណាចេញមកបើខ្លាំង អូយវាមិនចេញពីឡានទេវាខ្លាចយើងវាយបើមិនចេញទេឡានហ្នឹងគឺវាយកំទឹកចោលហ្មង បាយ ដាក់ មកដាក់មក ដាក់តែ3ដងទៀតបាយហ្នឹងនិយាយហើយបើចេញមកឥឡូវឡានអត់ខ្ទេចទេតែបើអត់ចេញមកខ្ទេចណាឡានហ្នឹងនិយាយហើយ ចាំការទៀតដាក់កំទេចចោលទៅកូនដាក់ទៅ ខ្លាំងហ្មងបងខ្ញុំឈឺចាប់ណាស់ម៉ាក់ខ្ញុំឈឺចាប់ណាស់ពីផ្ទះមួយទៅផ្ទះមួយច្រើនឆ្នាំណាស់និយាយមិនចេះស្ដាប់គ្នាទេ ឥឡូវសារ៉េមីស្រីនឹងសិនចាំសារ៉េអាក្រក់នឹងក្រោយទៀត មានការអីឥឡូវចេញមកនិយាយគ្នាបើអត់ចេញមកនិយាយទេគឺខ្ទេចឯឡានហ្នឹងនិយាយហើយ ចេញមកចេញមកចេញមក ចេញមកចេញមកចេញចេញ បាយខ្លាំងណាស់អូយណាហ៊ានចេញមកពួកបងឯងមានដបងមានអីហ្នឹងហើយបាយឡានខ្ញុំរហូតនោះគ្នាឡើង3 4នាក់ ម៉ែឥឡូវវាអត់ចេញមកធ្វើម៉េចនេះ វាយកញ្ចក់នឹងកំទេចចោលទៅ ឥឡូវវាអត់បែកចោលហ្នឹង ហើយទៅរកដុំថ្មអាណាមួយធំ ម៉ែហ្នឹងណាយ៉ាប់យ៉ាប់វាថយទៅណាបាត់ណា ម៉ែទៅនេះទៅទៅទៅរកដុំថ្ម បាយកុំខ្លាចទៅយកធំមកបងយកគាត់ដល់ណាត្រូវឯណាណែ អើត្រូវហើយ បងបងបងមានរឿងអីហ្នឹងបានមកលោឡារកវាយកញ្ចក់ឡានគេហ្នឹង អូនឯងមកហ្នឹងល្អហើយអូនឯងកម្លាំងប្រុសជួយវាយបំបែកញ្ចក់ឡានពីមួយហ្នឹងឲ្យបងតិចវាយ មានរឿងអី មីស្រីនឹងវាយកប្តីគេពូព្រោះឯងមើលមុខអាហើយជួយវាយបំបែកកញ្ចក់ឡានខ្ញុំវាមិនព្រមចេញមកណាខ្ញុំខ្ញុំខ្ញុំហៅមួយថ្ងៃណា អូទោះជាស្រីយកប្តីគេក៏ដោយយកប្តីអូនឯងក៏ដោយមករឿងគេរកវាយគេអញ្ចឹងខុសហើយ អូនឯងនៅប៉ាណាអូនឯងនៅប៉ាខាងប្រពន្ធចឹងមែន អត់ទេមិនមែននៅប៉ណាទេប៉ុន្តែតែធ្វើអញ្ចឹងខុសច្បាប់ ខ្ញុំមិនដឹងខុសទេតែខ្ញុំប្រពន្ធឯងគឺដឹងត្រូវហី មែន ប្រទេសមានច្បាប់បងមានរឿងអីឡើងតឡាការមួយថ្ងៃប្តឹងទៅតឡាការទៅមួយថ្ងៃលេងច្បាប់ព្រៃអញ្ចឹងងាប់គេងាប់ឯងអស់ហើយខាងវាយខាងវាយ ច្បាប់នឹងត្រឡប់ច្បាស់ចាហ្នឹងហៅពិសីហ្នឹងឲ្យចេញណាហៅពិសីហ្នឹងឲ្យចេញសិនណា ហៅ លោតែខ្ញុំហៅមកមួយថ្ងៃនាំគ្នាវាយទៅមិនងាប់ទេ ខ្ញុំសិនចាខ្ញុំអត់ឲ្យកូនខ្ញុំប៉ះពាល់ទេឥឡូវឲ្យចេញមកសិនណា ឥឡូវនៅហ្នឹងឯងខ្ញុំទៅហៅមួយក្មួយបើកញ្ចក់តិចមកពូធានាថាមិនឲ្យគេប៉ះពាល់ក្មួយឯងទេបើមកនិយាយមួយពូ ពូពួកឯងជួយសម្រួលពួកគាត់តិចមើលមកហៅវាយឡានខ្ញុំខ្ទេចខ្ទីអស់ហើយនេះ ឥឡូវពូសួរប្រាប់ពូតាមត្រង់មកមួយឯងយកប្តីគេមែនអត់ អូយអត់ទេពូខ្ញុំខ្ញុំអត់បានយកណា ហឹមតែគេតាមតន់គេថាមិនបានយកអញ្ចឹងហ៎យកមែនអត់ ថាអត់ទេខ្ញុំអត់បានយកទេ មុននឹងតាក់តងគេហ្នឹងមិនគុំមិនមើលឲ្យច្បាស់លាស់សិនអាមនុស្សតនេតនេដូចពូណាក៏មិនតាក់តងតងអាប្តីគេ អេពូពួកឯងចេះមិនដឹងជួយដោះស្រាយខ្ញុំសិនមកថាខ្ញុំអត់បានយកទេខ្ញុំហ៊ានធានា ឥឡូវដោះស្រាយរឿងហ្នឹងរួចណាយកទូលេខទូរស័ព្ទពូតាក់តងមួយពូវិញមក ម៉ែអូនខ្ញុំរកថ្មអត់បានទេឥឡូវធ្វើម៉េច បាច់ដឹងថ្មហើយនោះអាអូនទៅជួយសម្រួលឲ្យតិចទៀតចុះមកឥឡូវហើយ តែបងកុំទាន់ដាក់ចោះពេលគេចោះមកយើងសន្យាមួយពូនឹងថាយកប៉ះពាល់គេអញ្ចឹងបងឯងកុំទាន់ធ្វើអត់ដឹងរឿងអីសិនដល់ពេលចោះហើយយើងវាយមកតែពូឯងច្បាស់ណាស់ថាអត់មានរឿងអីទេ ពូធានាគេមិនធ្វើអីទេ បងមកឆាប់ម៉ាក់ម៉ាក់ម៉ាក់ឆាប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 ់កុំវាយគេ ហេ ហេ ហើយមកផ្ទះសាប់សន្យាវាយអត់បានមកអត់វាយទេ មិនដូរចិត្តទេឥឡូវតួបងឲ្យបាយ អត់ទេ សន្យាថាអត់ស្អីគេទេមិន អត់មានសន្យាអីទាំងអស់ឥឡូវនឹងច្រឡំមនុស្សហើយខ្ញុំឲ្យបាញ់ទៅសុំម៉ាក់ទឹកនោះអើយមុខស្រីប្តីខ្ញុំមិនមែនអញ្ចឹងទេ មិនចឹងទេ ខ្ញុំឲ្យហុកម៉ែងមើល អើយញ៉េ អត់ជួយគាត់ស្តៀងម៉ែ ខំមនុស្សបាត់ពូឥឡូវមិនវិញនេះដល់ស្រីមិនខកគេឈ្មោះខ្ញុំអស់ហើយ អូនអើយនិយាយរឿងហ្នឹងបងខុសជាងគេហ្មងដោយសារបងជាអ្នកស៊ើបរឿងស្រីបោះប្តីប្អូនបងហ្នឹងមានស្រីហើយបងតាមស៊ើបស៊ើបស៊ើបមកច្រឡំឡានអូនឯងអានេះឲ្យម៉ូបងវាឲ្យម៉ូខុសហើយរកវាយវាទៅវាខូចខាតឡានអូនឯងហើយវាប៉ះពាល់កិត្តិយសអូនឯងបងដឹងតែម្នាក់ស្រីហ្នឹងវាមុខដូចអូនពេកម្ នាក់ស្រីនេះឈ្មោះស្អី ឈ្មោះពេក ហ្នឹងហើយគេឈ្មោះពេជ្រខ្ញុំចេះសិកាផ្សេង គឺស្តៀងគ្នាពេជ្រហើយចេះសិកាហ្នឹងណាអូន ថ្ងៃក្រោយមិនធ្វើអីហ្នឹងឲ្យចេះមើលមុខមើលក្រោយផង បាទអូនបាទឥឡូវបងសុំទោសសុំបងឯងកុំប្តឹងអីអីអូន អត់ទេខ្ញុំនឹងធ្វើតាមច្បាប់ខូចគេឈ្មោះខ្ញុំ ពូជួយបងតិចទៅអី អើយលើខ្លួនគេណែ បងស្រីសុំទោសមែនតាបងសិតតការយកច្រឡំទាំងអស់ហ្នឹងខ្ញុំបាញ់មើលខ្ញុំឲ្យបងផងខ្ញុំទៅសុំការឡើងមួយអាទិត្យឲ្យរូបអីឲ្យគាត់មើលឲ្យដល់ពេលឲ្យឡានមកឯងកញ្ចក់ខ្មែរខ្ញុំមើលអត់ដឹងមុខបងខ្ញុំសុំទោសមែនណាបងបាញ់គួរយកអារម្មណ៍ខ្ញុំមនុស្សស្រីបាញ់ក៏ស្រីដូចខ្ញុំដែរឧទាហរណ៍ថាមានប្តីទៅប្តីមានស្រីយើងឈឺចាប់ប៉ុណ្ណាបងខឹងមកពេលអញ្ចឹងណាបង តែអូនឯងធ្វើអញ្ចឹងខុសហើយណាបើសិនជាបងជាស្រីប្តីអូនឯងមែនណាប្រទេសមានច្បាប់តាអូនឯងប្តឹងទៅអូនឯងធ្វើតាមច្បាប់ទៅមិនមែនដើរទៅវាយទ្រព្យសម្បត្តិគេអត់រាយពេញផ្លូវអញ្ចឹងទេ ឥឡូវជ្រុលជាអញ្ចឹងហើយបងបាញ់មិនអ្នកខុសតែខ្ញុំអ្នកខុសប៉ុន្តែកុំប្តឹងកុំផ្ដាល់អីឯងបង អត់ទេនៅប្តឹងដដែល អញ្ចឹងសម្រួលអត់បានហ្មងឯងបងឯង អត់ប្រទេសមានច្បាប់ខ្ញុំត្រូវតែប្តឹង អូនណាបើសិនជាគិតពីអាយុវិញណាមីងប្រហែលជាចាស់ជាងម៉ែកូនឯងផងហើយមីងណាសក់ពីរពណ៌ហើយរាល់ថ្ងៃមីងកាន់សិលក្មួយ អេមីងកាន់សិលប៉ុន្តែមីងមុននឹងខ្លាំងណាស់ខ្លាំងជាងគេជាងឯងហ្មងតែចាប់ហែកសាច់ខ្ញុំបានហែកបាត់ទៅនេះ ឥឡូវចេះទៅឲ្យមីងសុំវឲ្យមីងសាពះគូសាពះដែរនេះบอกមួយឯងចេះកុំបាច់ប្តឹងផ្ដាល់ស្អីឲ្យវាចប់ត្រឹមនឹងទៅបានអត់ ឥឡូវអត់អីទេមីងមីងខ្ញុំអត់ប្តឹងក៏បានដែរប៉ុន្តែកូនមីងទាំងពីរនាក់ហ្នឹងខ្ញុំត្រូវតែប្តឹង អឺទៅប្តឹងកូនមីងដូចប្តឹងមីងអញ្ចឹងពេលដែលកូនមីងមានកាយអីនៅក្នុងមីងនៅក្រៅក៏អត់មានសេចក្តីសុខដែរសុំវឈប់ប្តឹងទាំង3ហ្នឹងទៅបានទេក្មួយ ហើយឥឡូវចេះទៅក្មួយមួយឯងក៏មិនតាន់ធ្ងន់ធ្ងរអីរបស់របរអីក៏មិនតាន់ខូចខាតអីដែរទៅខន្តីទៅឥឡូវអនុគ្រោះឲ្យគាត់ទៅណាមិនបាច់ប្តឹងបាច់អីទេឥឡូវពូនោះក៏ដល់ម៉ោងទៅ event គេដែរនេះ ពូទៅអីវ៉ាណា ទៅ support ផលិតផលថ្មីរបស់ Cost Change ជម្រាបសួរបងប្អូនថ្ងៃនេះគឺជាថ្ងៃដ៏ពិសេសមែនទែនគឺជាកម្មវិធីនៃការសម្ពោធផលិតផលថ្មីរបស់ Coach Chang នៅផ្សារទំនើប Eon Mall សែនសុខហើយសូមបញ្ជាក់ជូនថាកម្មវិធីរបស់យើងមិនមែនអស់តែថ្ងៃនេះទេបងប្អូនល្ងាចនេះបងប្អូនកុំភ្លេចអញ្ជើញមកនៅសល់មួយថ្ងៃទៀតនៅមានការចែកនៅផលិតផល Coach Chang free ក៏ដូចជាការលេងហ្គេមសប្បាយៗហើយជាពិសេសគឺបងប្អូនទាំងគ្នាអាចមានសំណាងនឹងឈ្នះទឹកប្រាក់888ដុល្លារឯណោះបងប្អូនហើយបងប្អូនមួយចំនួនខ្លះថាអូយស្ដាយដឹងអញ្ចឹងថ្ងៃ3ម្សិលមិញហ្នឹងបងប្អូនអញ្ជើញមកបានច្រើនអត់អីទេបងប្អូនថ្ងៃ4នេះគេនឹងមានការចែកនៅផលិតផល free បន្តទៀតពេលព្រឹកចាប់ពីម៉ោង9តទៅហើយនៅពេលថ្ងៃចាប់ពីម៉ោង2តទៅហើយបងប្អូនក៏បានលេងហ្គេមសប្បាយៗជាច្រើនដើម្បីឈ្នះនៅផលិតផលរបស់ Coach Chang ហើយបងប្អូនក៏អាចមានឱកាសឈ្នះជាទឹកប្រាក់យ៉ាងច្រើនរហូតដល់888ដុល្លារដូចជាខ្ញុំបានជម្រាបពីខាងដើមអញ្ចឹងបងប្អូនហើយថ្ងៃនេះចាប់ផ្ដើមកម្មវិធីយើងឃើញថាមានការចូលរួមពីគណៈអធិបតីសិល្បករសិល្បករនី influencer ជាច្រើនរួមជាមួយនឹងការឡើងថ្លៃនៅចំណាប់អារម្មណ៍របស់លោកស្រីបាទអគ្គនាយិការបស់ផលិតផល Coach Chang គឺលោកស្រី Date Marina ផងដែរហើយអ្វីដែលជាកម្មវិធីពិសេសមួយទៀតនោះគឺការប្រកាសនៅទូតសុតចន្ទៈឬក៏បងប្អូនច្រើនតែហៅថា BA នោះគឺកញ្ញាហេងបូនីតាបងប្អូនអញ្ចឹងថ្ងៃនេះក៏សូមអបអរសាទរចំពោះ BA ថ្មីរបស់ផលិតផល Coach Chang ផងដែរអញ្ចឹងនៅសល់ថ្ងៃទី4ថ្ងៃនេះមួយថ្ងៃទៀតបងប្អូនណាកុំភ្លេចអញ្ជើញទៅចូលរួមឲ្យបានច្រើនកកកទាំងអស់គ្នានៅផ្សារទំនើប Eon Mall សែនសុខ។